ាលណាអំណាចផ្ដុំខ្លាំងហួសហេតុគឺយើងមិនអាចគ្រប់គ្រងបុគ្គលដែលកាន់អំណាចនឹងបានទេប្រៀបដូចមនុស្សតែ2 3នាក់រួចហើយទៅចង់ទឹមតម្រៃវាទៅរួចទេបងប្អូនស្ថានភាពស្រុកខ្មែរយើងនៅត្រង់ហ្នឹងបងប្អូនណាអ្នកគិតគូអំពីប្រសិទ្ធភាពនៃការដឹកនាំរដ្ឋគេបានគិតថាបើអត់មានអំណាចទេអ្នកកាន់ការងារស្រុកទេធ្វើអីមិនកើតទេប៉ុន្តែបើអំណាចពោពាសធ្វើអីស្រេចតែអំពើចិត្តពឹងផ្អែកទៅលើឆន្ទៈគឺអ្នកគ្រោះថ្នាក់ប្រជាប្រដ្ឋនឹងឯងអ្នកដែលគ្រោះថ្នាក់គឺប្រជាប្រដ្ឋនឹងឯងដល់ពេលអញ្ចឹងក្នុងស្រុកដែលគេទំនើបគេគិតគូអំពីធ្វើម៉េចឲ្យមនុស្សទាំងអស់គ្នានៅក្នុងសំណាញ់ច្បាប់គេរកឃើញប្រព័ន្ធ check and balance ប្រព័ន្ធនេះបងប្អូនខ្ញុំប្រឹងខ្លាំងណាស់បងប្អូនដើម្បីនាំយកមកដាក់នៅក្នុងស្រុកខ្មែររបស់យើងខ្ញុំនិយាយតឯងបងប្អូនឥឡូវបានយល់ប្រជាប្រដ្ឋខ្មែរខ្លះហើយគាត់ជួយនិយាយអង្គការសង្គមស៊ីវិលបុគ្គលទាំងអស់នឹងបងប្អូនមិនមែនមានសមត្ថភាពក្នុងការយល់តិចទេគឺគាត់មានសមត្ថភាពក្នុងការយល់លើសប្រជាប្រដ្ឋខ្មែរទូទៅទៀតក៏ប៉ុន្តែហេតុអីបានគាត់មិនជួយនិយាយត្រង់ចំណុចហ្នឹងបងប្អូនពីព្រោះខ្ញុំនិយាយមុនដល់ពេលអញ្ចឹងខ្លាចអន់គាត់មិននិយាយទេព្រោះតែខ្លាចអន់ណាបងប្អូនអត់ជួយនិយាយគ្នាទេបើពួកនឹងជួយនិយាយគ្នាណាបងប្អូនប្រជាប្រដ្ឋខ្មែរគាត់បានយល់អំពីគ្រោះថ្នាក់នៃអំណាចប្រមូលផ្ដុំហើយនឹងអត្ថប្រយោជន៍នៃប្រព័ន្ធ check and balance បាត់ទៅហើយប៉ុន្តែដោយសារបើគាត់និយាយអញ្ចឹងទៅវាអន់ដល់គាត់គាត់សុខចិត្តអត់និយាយទេតែនឹងដែលយើងមើលងាយពួកអសញ្ញាបត្រធំហ្នឹងបងប្អូនចុងក្រោយបំផុតវាត្រូវមកសម្រេចត្រង់ប្រជាប្រដ្ឋខ្មែរទៅដែរតើអ្នកចង់បានប្រព័ន្ធ check and balance អត់ដើម្បីឲ្យបងប្អូនចង់បានមានគំនិតមានចិត្តចង់បានតោះតែបងប្អូនយល់អំពីអត្ថប្រយោជន៍នៃប្រព័ន្ធ check and balance ហើយនឹងគ្រោះថ្នាក់នៃអំណាចប្រមូលផ្ដុំបងប្អូនដឹងហ៎គេប្រើប្រព័ន្ធ check and balance នឹងគ្រប់ការដឹកនាំទាំងអស់ទោះបីនៅក្នុងស្ថាប័នធំក៏ដោយស្ថាប័នតូចក៏ដោយរហូតដល់គេថាការដឹកនាំប្រមូលផ្ដុំអំណាចបានជោគជ័យតែសិង្ហបុរីមួយគត់គឺវាពឹងផ្អែកទៅលើឆន្ទៈការពិតទៅបងប្អូនប្រព័ន្ធដឹកនាំរដ្ឋដែលប្រមូលផ្ដុំអំណាចបើសិនណាជាយើងរកបុគ្គលដែលឆ្លាតវាងវៃមានទស្សនវិស័យខ្ពស់រួចហើយគឺជាមនុស្សដែលស្មោះត្រង់ណាបងប្អូនដឹកនាំប្រទេសតាមរបៀបផ្ដាច់ការប្រមូលផ្ដុំអំណាចបានជោគជ័យខ្លាំងហើយលឿនខ្លាំងណាបងប្អូនប៉ុន្តែពិបាករកណាបងប្អូនបុគ្គលដែលមានទស្សនវិស័យភ្លឺថ្លាអត្តណោម័តមកក្នុងការសម្រេចហើយគឺជាបុគ្គលដែលឈ្នះខ្លួនឯងធ្វើអ្វីៗទាំងអស់ដើម្បីជាតិវាពិបាករកបងប្អូនអាចនឹងរកបានក្នុងចំនួនរបស់បងប្អូនប៉ុន្តែដល់ពេលស្លាប់គាត់ទៅបងប្អូនមនុស្សអត់ឈ្នះខ្លួនឯងត្រឡប់មកទៀតជាប្រព័ន្ធដឹកនាំរដ្ឋមួយដែលមិនមានស្ថិរភាពឡើយវាអត់ធានាភាពសុខសាន្តវាអត់ធានាភាពយុត្តិធម៌ក្នុងសង្គមហ្នឹងឲ្យមានស្ថិរភាពជារៀងរហូតពេលដែលអត់ពីបុគ្គលដែលកាន់អំណាចបដិការហើយជាបុគ្គលដែលភ្លឺស្វាងនិងមានឆន្ទៈលីវ៉ាន់យូគេនិយាយថាគឺជាបុគ្គលបដិការភ្លឺស្វាងដែលដឹកនាំប្រទេសបានជោគជ័យតែមួយគត់លើលោកវាគឺជាការសម្រាប់ចិត្តរបស់បងប្អូនតើបងប្អូនចង់រក្សាប្រទេសយើងឲ្យនៅក្នុងស្ថានភាពរើសបុគ្គលដែលមានឆន្ទៈរួចឲ្យបុគ្គលការងារបុគ្គលការសម្រាប់ចិត្តឬបុគ្គលអំណាចទាំងអស់ទៅឲ្យបុគ្គលនឹងជាអ្នកសម្រាប់ជួសបងប្អូនឬបងប្អូនទៀមទាឲ្យមានការខ្លោចច្រមុះតម្រៃនឹងចងខ្សែតម្រៃនឹងកាត់បន្ថយអំណាចតម្រៃនឹងដើម្បីឲ្យមានតុល្យភាពអំណាចរវាងតម្រៃជាមួយនឹងអ្នកកាន់ខ្សែវាគឺជាការសម្រេចចិត្តរបស់បងប្អូនទាំងអស់គ្នាវាតកតងជាមួយនឹងវាសនារបស់ប្រទេសយើងវាសនារបស់កូនចៅចំនួនក្រោយរបស់យើងបើបងប្អូននៅតែចង់រកអ្នកដឹកនាំដែលបងប្អូនយល់ថាមានសន្តិភាពមានទស្សនវិស័យភ្លឺស្វាងហើយបងប្អូនចង់ប្រគល់វាសនារបស់បងប្អូនចង់ប្រគល់សិទ្ធិនិងអំណាចជាម្ចាស់របស់បងប្អូនឲ្យទៅបុគ្គលនឹងទាំងអស់ឲ្យគាត់ជាអ្នកសម្រេចចិត្តជួបបងប្អូនអានឹងជាសិទ្ធិសេរីភាពក្នុងនាមបងប្អូនជាម្ចាស់
ប៉ុន្តែខ្ញុំមើលឃើញថាប្រជាប្រដ្ឋសប្តាហ៍ថ្ងៃហ្នឹងគាត់អត់យល់អំពីអត្ថប្រយោជន៍នៃប្រព័ន្ធ check and balance បានជាគាត់មិនព្រមទៀមទាគឺដោយសារគាត់អត់យល់អំពីអត្ថប្រយោជន៍នៃប្រព័ន្ធ check and balance ហើយនឹងគ្រោះថ្នាក់នៃអំណាចប្រមូលផ្ដុំអញ្ចឹងហើយបានជាប្រជាប្រដ្ឋគាត់មិនងើបឡើងតស៊ូប្រមូលផ្ដុំគ្នាដើម្បីដណ្ដើមអំណាចខ្ញុំយល់ថាមកពីគាត់អត់យល់តែនឹងតែខ្ញុំចង់និយាយថាអ្វីដែលសម្ព័ន្ធដើម្បីប្រជាធិបតេយ្យធ្វើគឺជាការផ្ដល់ឱកាសឲ្យប្រជាប្រដ្ឋខ្មែរដើម្បីឈោងយកភាពជាម្ចាស់បើសិនណាជាបងប្អូនមានឱកាសឲ្យបងប្អូនមិនយកទេនោះគឺជាសិទ្ធិសេរីភាពរបស់បងប្អូនតែសំខាន់គឺយើងបានផ្ដល់ព័ត៌មានអំពីប្រព័ន្ធ check and balance ដែលគេធ្វើបានសម្រាប់ជោគជ័យជំនវិញពិភពលោកក្នុងការដឹកនាំរដ្ឋក៏ដោយបងប្អូនក្នុងការដឹកនាំក្រុមតូចក៏ដោយដើម្បីឲ្យមានប្រសិទ្ធភាពការងារមិនប្រគល់អំណាចទៅដល់បុគ្គលនឹងតែឯងដើម្បីឲ្យមានការអនុវត្តច្បាប់ទូទៅប្រព័ន្ធ check and balance ជាប្រព័ន្ធដឹកនាំរដ្ឋទំនើបដែលគេធ្វើបានជោគជ័យគឺសំខាន់ណាស់ដើរតួនាទីសំខាន់ណាស់បងប្អូនក្នុងការចាត់ចែងកិច្ចការក្រុមតូចក៏ដោយក្រុមធំក៏ដោយ check and balance អត់មានអំណាចចាត់ចែងមិនកើតប្រធាននឹងមានឈ្មោះតែប្រធានតែធ្វើការងារមិនកើតមានអំណាចពោពៀអានឹងដូចឡានដាច់ចកូតបងប្អូនចង់ទាញទៅលិចប៉ុន្តែវាទៅកើតវាហួសសមត្ថភាពវាហួសកម្លាំងដែលបងប្អូនអាចទាញវាបានឆ្លាក់ចកូតទៅឆ្វេងហើយបងប្អូនទាញមកទំហឹងមកកម្លាំងដែលវាឆ្លាក់ទៅនឹងវាខ្លាំងជាងកម្លាំងដែលបងប្អូនទាញមកគ្រោះថ្នាក់ខ្លាំងណាស់បងប្អូនបើឡាននឹងនៅលើផ្លូវក៏វានៅលើផ្លូវទៅវាមិនមែនលើផ្លូវវាមិនមែននៅលើផ្លូវដោយសារការទាញរបស់បងប្អូនឡើយស្រុកខ្មែរគឺអញ្ចឹងបងប្អូននាយករដ្ឋមន្ត្រីស្រុកយើងអត់ខ្លាចពីណាទាំងអស់បងប្អូនហួងប៉ែនរ៉នអង្គុយច្រៀងទៀតបងប្អូនបងប្អូនតែឃើញប៉ែនរ៉នអង្គុយច្រៀងណាបងប្អូនសម័យទីមុនសលេងគាត់ទៅនៅសល់មួយកណោទៀតបើគាត់អង្គុយច្រៀងហ្នឹងមិនបាច់ភ័យទេសលេងគាត់ទៅដូចថាខ្សែគោវានៅខែ20លមូទៀតសលេងគាត់នឹងស្រេចប្រមាណហ្នឹងអស់លោកនាយករដ្ឋមន្ត្រីអនសានអញ្ចឹងអំណាចរបស់គាត់ទៅគាត់នឹងប្រើប្រមាណទេបងប្អូននៅមួយកណោទៀតបងប្អូនស្ដាប់សលេងប៉ែនរ៉នហ្នឹងមិនបាច់ភ័យទេដូចអ្នកចម្រៀងឥឡូវស្រេចទៅយើងភ័យខ្លាចស្រេចទៅភ្លាត់តែតើយើងអួយអបអបប៉ែនរ៉នណាបងប្អូនគាត់អង្គុយជ្រៀងក៏តែខ្លាចជ្រៀងហ៎ស្រឡាញ់គាត់នៅច្រើនទៀតណាស្រេចមិនអស់ទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់កាន់ក្បាលមេក្រូថាអំណាចរបស់គាត់នឹងនៅកន្លែងណាគាត់មិនដែលខ្លាចពីណាទេយើងនិយាយថាគាត់កັບភ័យឈើបំផ្លាញភ័យឈើគាត់បដិសេធថាពុកអលួយគាត់បដិសេធថាបពុទ្ធនិយមគាត់បដិសេធនៅតែថ្ងៃមួយគាត់ថាចុះបើអញពុកអលួយចុះបើអញបពុទ្ធនិយមតើហែងធ្វើក្តឹកអាចអីអាននៅតែគាត់និយាយអញ្ចឹងមិនដឹងជាបងប្អូនធ្វើម៉េចទៀតនោះហើយថាអញពុកអលួយអើឥឡូវបើអញពុកអលួយហើយធ្វើអីអញគាត់និយាយថាដាក់ប៉ូលីសដាក់ទាហានដាក់តំណែងតួនាទីធំធំឡើងកាយឡើងអីអញដាក់កូនចៅអញយើងចោតប្រកាន់គាត់ហូដាក់តែកូនចៅឯងដឹងគាត់ថាម៉េចឲ្យគណៈបកប្រឆាំងវិញអើបំដាក់កូនចៅអញដាក់កូនចៅឯងចុះបើហែងកាន់ការងារប្រទេសជាតិហែងក៏ដាក់កូនចៅឯងដែរបងប្អូនឃើញទេឃើញអំណាចប្រមូលផ្ដុំណាចាំបានខ្ញុំបដូរថាដូចប៉ែនរ៉នអង្គុយច្រៀងអញ្ចឹងដឹងសល់សលេងប្រមាណទៀតប៉ែនរ៉នស្រេចណាយផុតផងសលេងគាត់ស្រេចទៅនៅសល់សលេងមកកណោទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមអំណាចហើយសប្ដងថ្ងៃមិនទាន់ព្រើអស់ហ្នឹងណាមិនទាន់ប្រើអស់លទ្ធភាពទេនៅអាឈ្នះឆ្នោតហើយនៅអាប្រឆាំងឆ្នះឆ្នោតហើយគាត់អត់ឲ្យទៀតចាំមើលគាត់នៅសល់អំណាចគាត់ព្រើប្រមាណទៀតគ្រោះថ្នាក់ណាស់ម្ចាស់ថ្លៃគ្រោះថ្នាក់ណាស់ស្រុកខ្មែរស្មាតោសដបងដៃបំផុតណាក្រៅពីខ្ញុំមួយអត់មានពីណានិយាយអំពីគ្រោះថ្នាក់នៃអំណាចប្រមូលផ្ដុំឡើយហើយក៏អត់មានអ្នកណានិយាយអំពីអត្ថប្រយោជន៍នៃប្រព័ន្ធ check and balance ឡើយបងប្អូនគេប្រើជុំវិញពិភពលោកអំណាចប្រមូលផ្ដុំនេះដឹកនាំប្រទេសបានជោគជ័យតាលីគាត់យូរមួយគត់បងប្អូនរហូតដល់បរទេសហៅថាជាអ្នកនយោបាយផ្ដាច់ការភ្លឺស្វាងតែមួយគត់លើលោកដែលដឹកនាំប្រទេសបានជោគជ័យគាត់ស្មោះត្រង់ដោយមិនគិតថាមានអីមកសង្កត់គាត់សោះឡើយ
គឺស្មោះត្រង់ចេញពីក្នុងចិត្តហ្មងជាមួយនឹងទស្សនវិស័យយ៉ាងភ្លឺថ្លាថាស្រុកមួយត្រូវតែដឹកអញ្ចឹងអ្នកប្រឆាំងមួយគាត់ណាបងប្អូនលីគាត់យូចាប់ដាក់គុកមិនសល់ទេបងប្អូនមិនសល់ទេគាត់ថាអញ្ញាញ៉ៃទើសដៃទើសជើងចាប់ដាក់គុកសិនដឹកនាំឲ្យទៅមុខសិនរួចហើយចាប់ហើយចាំលែងហើយមកវិញប៉ុន្តែគាត់ស្មោះត្រង់ណាដោយស្រុកខ្មែរចាប់តាល្អដាក់គុកអញ្ចឹងគិតមិនដល់បងប្អូនយល់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាប់តាល្អដាក់គុកចង់លើកសំរងស៊ីចង់លើកកឹមសខាចង់លើកតដោម្ដងបងប្អូនអាណាប្រឆាំងគាត់គុកទៀតហើយជាមួយគ្នាមួយយើងអញ្ចឹងមួយគ្នាយើងបើស្អណាចយើងកាន់អំណាចបបោផ្ដុំគុកអស់ហើយគុកអាណាខ្លះចោលថងយាមឯគុកហើយដូចលេងក្បាន់យូរហើយយើងនេះអាចោលថងយាមអាពួកខូចខូចអាបំពល់សង្គមឯនេះបានក្បាលមេក្រូបានកម្មវិធី1ម៉ោង2ម៉ោង7បរិយាកាសពលអីណាពលរដ្ឋវិជ្ជារបស់ឈួតអីវានេះទៅគុកទៅច្បាក់ហានេះមិនមែនគុកធម្មតាបាទគុកចាប់ដាក់គុកសិនហើយបើឲ្យយើងកាន់ការងារប្រទេសជាតិយើងផ្ដាច់ការលឿនដោយសង្កពួរអញ្ចឹងបងប្អូនតែវាអត់ស្ថិរភាពឯក្រោយពីយើងទៅអញ្ចឹងបានយើងចង់រៀបចំប្រព័ន្ធមួយឲ្យធានាសុខភាពដល់កូនចៅយើងជំនាន់ក្រោយអត់អំណាចធ្វើអីមិនកើតមានអំណាចពើពៀសដូចឡានដាច់ចកោអញ្ចឹងបើជាប្រដ្ឋខនត្រូលឡានលែងបានហើយស្រាច់តឡានទៅបងប្អូនចង់ទុកវាសនាប្រទេសជាតិនៅត្រង់ចំណុចណាជាសិទ្ធិសេរីភាពរបស់បងប្អូនតើបងប្អូនមើលស្រុកគេកុំគិតដល់កុំថាទៅដល់ការដឹកនាំរដ្ឋធំមួយបងប្អូនស្ថានទូតទៅបងប្អូនខ្ញុំបង្ហាញស្ថានទូតទូចមួយគេធ្វើឲ្យប្រព័ន្ធ check and balance ដើម្បីធានាការអនុវត្តច្បាប់ទូទៅឯកអគ្គនាយកទូតទៅបងប្អូនអាចដកទាំងអស់សមាជិកក្នុងទូតណាអាចដកទាំងអស់បងប្អូនឃើញតើអាចដកទាំងអស់ហើយគ្មានអីត្រឡប់មកវិញណាគ្មានអីដាក់ធ្វើកកអាឯកអគ្គនាយកទូតនឹងវិញណាបងប្អូនអានឹងគេហៅអំណាចប្រមូលផ្ដុំណាពួកអីឯកអគ្គនាយកទូតដកបានទាំងអស់ច្បាប់គេថាដកលើមូលដ្ឋានអីខ្លះអូប្រកាន់ពូជសាសន៍ប្រកាន់ភេទអីអីហ្នឹងអូអានឹងឯកអគ្គនាយកទូតមានសិទ្ធិដកបើຕ້ອງឲ្យឯកអគ្គនាយកទូតដកសັບបែបសពយ៉ាងអញ្ចឹងគេហៅអំណាចមកដុំហ្នឹងបងប្អូនអានឹងភ័ព្វព្រេងវាសនារបស់យើងថាទៅលើឯកអគ្គនាយកទូតហ្នឹងហ្មងហើយលុយហូរចូលហ่ะលុយហូរចូលឯកអគ្គនាយកទូតណាមនុស្សមកគ្រប់បែបយ៉ាងច្អូទឹកវាទៅហ្នឹងហើយស្រុកណាយើងសំងាយអញ្ចឹងអញ្ចឹងណាដើម្បីកុំឲ្យអាទូតហ្នឹងវាចេះតែដកតាមអំពើចិត្តរបស់វាណែអាសមាជិកនេះ 50% បុក1នេះវាយតម្លៃសរសេរសម្បត្តិវាយតម្លៃនោះទៅក្រសួងការបរទេសរបស់ប្រទេសវាតើបុគ្គលិក 50% វាយតម្លៃថាអាទូតនឹងអត់កើតហើយហែងចប់ឯកអគ្គរដ្ឋទូតមួយជីវិតមួយជីវិត 50% បុក1វាយតម្លៃហើយហ្នឹងដល់ពេលអញ្ចឹងឯកអគ្គរដ្ឋទូតបងប្អូនមុននឹងដកពីណាមួយមួយវាពីក្បាលវាគិតសឹងអលៀកតើតើមើលឃើញថាដំណើរការវាអត់ទៅមុខរហូតដល់សមាជិកទាំងអស់ហ្នឹងក៏មើលឃើញថាមួយហ្នឹងវាអត់ទៅមុខទេលោហតដល់ខឹងអាយកៈរេតូនយីក៏គ្រាន់ដកម៉េះអានឹងគេហៅ check and balance កុំថាតែប្រទេសណាបងប្អូនថៃចិត្តយើងគេទំនើបជាងយើងបងប្អូនដឹកនាំប្រព័ន្ធដឹកនាំតាមរបៀបប្រព័ន្ធ check and balance នាយករដ្ឋមន្ត្រីជ្រើសរើសដោយសភា 50% + 1ណាឧបមាថាសភា100នាក់ដើម្បីជ្រើសរើសនាយករដ្ឋមន្ត្រីបាន 50% + 1ចាប់ពី51រដ្ឋសភាឡើងទៅធ្វើអញ្ចឹងអត់មាន check and balance សភាសកត់នាយករដ្ឋមន្ត្រីសកត់តែនាយករដ្ឋមន្ត្រីលហូតសកថៃមកចេះនាយករដ្ឋមន្ត្រីលាយសភាវិញនាយករដ្ឋមន្ត្រីមានសិទ្ធិរំលាយសភាវិញសភាធ្វើការដោយស្រុកខ្មែរសប្ដងនេះនាយករដ្ឋមន្ត្រីរំលាយបាត់ហើយបងប្អូនវាធ្វើការប្រសិទ្ធភាពបងប្អូនណាស្រុកខ្មែរកាលពីខ្ញុំនៅមិនដឹងទេណាខ្ញុំនៅក្នុងរដ្ឋសភាឈប់ច្បាប់ឈប់មួយថ្ងៃអូខេឈប់មួយថ្ងៃអូខេឈប់ពីរថ្ងៃសុំច្បាប់ប្រធានរដ្ឋសភាសុំច្បាប់ដល់គេឲ្យមិនទៅបានប៉ុន្តែជាក់ស្ដែងបងប្អូនឃើញសប្ដងអាខ្លះនៅអាមេរិកអាខ្លះនៅស្អីរត់ចោលស្រុកចោលស្រាហើយចង់ដើរលេងស្រីផឹកស៊ីស្រីញីអូនបោអាម៉េចអាម៉េចទៅហើយមិនសុំបាត់ទេសំខាន់បំផុតកុំឲ្យតាហែងប្រឆាំងជាមួយគេបើហែងប្រឆាំងជាមួយគេឈប់ពីថ្ងៃអត់បានទេ
អត់ច្បាស់អត់បានទេប៉ុនមកគ្នាអញបានអញ្ចឹងណាប៉ុន្តែបងប្អូនណាបងប្អូនមើលសប្ដាហ៍ថ្ងៃមើលរដ្ឋសភានឹងចង់ឈប់អត់មកឈប់ទៅបងប្អូនណាដល់ពេលស្រុកវាចលាចលមែនតើណាបងប្អូនរដ្ឋសភាវាអត់មកប្រជុំវាអត់មកប្រជុំដល់អត់មកប្រជុំវាមិនកៀងរដ្ឋាភិបាលចង់ធ្វើច្បាប់អីក៏ធ្វើមិនចេញពុយពួកអីច្បាប់វាត្រូវអនុម័តដោយរដ្ឋសភា 50% បូក1គេប្រកាសຕົកប្រកាសຕົកឃើញលោរដ្ឋសភានឹងណាបងប្អូនគ្នាវាច្រើនអាមួយអត់មកអាមួយអត់មកហែងមិនបានអត់មកប្រជុំមកចុះខ្វះអញមួយមានស្អីហ่ะអាមួយមកថាអញ្ចឹងអាពីរថាអញ្ចឹងវាអត់មានការទទួលខុសត្រូវអញ្ចឹងបានគេឲ្យសិទ្ធទៅនាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីមានសិទ្ធរំលាយសភាឃើញ check and balance ហែងដកអញអញដកហែងហែងដកអញអញដកហែងសុខគេគេធ្វើយ៉ាង check and balance គ្រាន់តែខ្មោចថៃនៅក្បែរយើងគេគ្រាន់បើជាងយើងគេចេះគិតត្រូវបងប្អូនប្រព័ន្ធរបស់គេគេចម្លងពីអង់គ្លេសមកដល់ពេលយើងបងប្អូនមើលនាយករដ្ឋមន្ត្រីយើងទាំងអស់បងប្អូនទាំងអស់តាមរយៈនៃការបោះឆ្នោតតាមប្រព័ន្ធសមមាត្រណាផ្ដល់អំណាចទៅឲ្យមេបាក់ទាំងស្រុងបងប្អូនដល់ពេលអញ្ចឹងរដ្ឋសភាខ្លាចនាយករដ្ឋមន្ត្រីណាស់បងប្អូនអំណាចប្រមូលផ្ដុំណាបងប្អូនឃើញហើយប្រព័ន្ធហ្នឹងណាបើតាមគាត់គិតគូមិនជាប្រមាណម៉ានទេខួរក្បាលរបស់គាត់តែអាកង្កាតរៀបឲ្យអាកង្កាតទៅរៀបឲ្យព្រោះអីវារៀបឲ្យប្រមូលផ្ដុំអំណាចទៅអ្នកណាមួយរួចហើយវាចាំចាប់នៅហ្នឹងសម័យឥឡូវនេះបងប្អូនសម័យប្រើមិនសម័យរៀបចំទេណាសម័យប្រើណាឧបមាថាតភ្លើងក្នុងផ្ទះហ្នឹងមិនសម័យរៀបចំតណាសម័យឥឡូវសម័យចុចកុងតាក់ណារៀបតាំងពី93មកនាយករដ្ឋមន្ត្រី2 93គាត់គៀសមួយចាញ់ហើយគាត់ទិញវុនបាច់គាត់ទិញរៀបចំដាក់គ្នាគាត់ដាក់អស់ឡើងខ្ទេចសពថ្ងៃហ្នឹងគឺប្រព័ន្ធប្រែដល់សម័យកាលប្រែហើយបងប្អូនចង់ធ្វើអីអាណាស្រេចចិត្តបងប្អូនមើលរបៀបដែលគាត់និយាយក្នុងទូទៅគាត់គ្មានខ្លាចអាណាទេម្ចាស់ថ្លៃបងប្អូនគ្រោះថ្នាក់ណាស់បងប្អូនយល់ថាម៉េចបងប្អូនយល់ថាមកពីនាយករដ្ឋមន្ត្រីមិនល្អបើដាក់សមនឹងស៊ីគាត់មានអំណាចប្រមូលផ្ដុំអញ្ចឹងប៉ុន្តែអត់អីទេងាប់បងប្អូនទៅចោះខ្ញុំមកទៅជាមួយទេគ្រោះថ្នាក់ណាស់យកវាសនារបស់យើងទៅប្រគល់ឲ្យអ្នកដឹកនាំស្រេចតែចិត្តរបស់គេងាប់ហើយបើបានសមនឹងស៊ីកឹមសខាខ្ញុំវិច្ចប្រវិច្ចមុនគេណារត់ដល់ខ្ញុំមកគេចាប់ដាក់គុកបាត់ហើយបងប្អូនលោកត្រាតែមានប្រព័ន្ធ check and balance អ្នកឯងធ្វើនាយករដ្ឋមន្ត្រីប៉ុន្តែនាយករដ្ឋមន្ត្រីដែលកាត់បន្ថយអំណាចរួចហើយបងប្អូនស្រុកគេឡើងដឹងទល់នឹងនាយករដ្ឋមន្ត្រីស្រួលណាស់បងប្អូនលយណាស់ហេតុអីអង្គរៈអត់មានបលិសទាហានអ្នកឯងជ្រើសបានតែមេបលិសមួយគត់ហើយជ្រើសនឹងទៀតសោតទៅបងប្អូនតួនាទីតំណន្តរៈសាផ្ដោសេចក្តីទុកចិត្តដល់រដ្ឋសភារដ្ឋសភាបោះឆ្នោតតាមប្រព័ន្ធចំមុខទៀតអត់មែនប្រព័ន្ធសមមាទៀតរដ្ឋសភាមើលតាតំណែងតួនាទីតំណន្តរៈសាហ្នឹងឧបមាថាអតីតកាលគ្មានផងដឹងចូលធ្វើបលិសចូលធ្វើទាហានពីថ្ងៃណាមករួចមកចង់បានកាយមួយសភាបោះឆ្នោតអស់ឥឡូវដល់ពេលឥឡូវកូនគេដល់មកវាកលៀតណាផងកាយមួយកាយពីរបែបអីអត់មានមើលអាប្រព័ន្ធសោះមើលតែចែកណោយមើលតែផ្លូវថ្នល់សាលារៀនណាមើលដៃខាងស្ដាំមើលដៃខាងស្ដាំមេវាផងបន្លំដៃខាងស្ដាំណាបងប្អូនវាកវីដៃខាងឆ្វេងដើម្បីឲ្យបងប្អូនមើលណាប៉ុន្តែយើងហៅថាមើលដៃខាងស្ដាំគេបន្លំឥឡូវហើយគេបន្លំឥឡូវហើយដៃខាងស្ដាំមេណាគេហៅយើងមើលថ្នល់សាលារៀនមន្ទីរពេទ្យចែកណោយប៉ុន្តែអត់ឲ្យយើងមើលប្រព័ន្ធដឹកនាំរដ្ឋទេបងប្អូនយើងហៅមកមើលប្រព័ន្ធដឹកនាំរដ្ឋគ្រោះថ្នាក់ណាស់បងប្អូនមើលស្រុកថៃក្បែរយើងសោះសភាបោះឆ្នោត 50% បូក1រើសនាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីមានសិទ្ធិរំលាយសភាវិញចុះបើនាយករដ្ឋមន្ត្រីមានសិទ្ធិរំលាយសភាបងប្អូនអញ្ចឹងវាគិតតែពីរំលាយទៅចុះរំលាយមិនបានទេបងប្អូនវាកើតចេញពីសភា 50% បូក1តើវាហ៊ានរំលាយសភាវឹកមានន័យថាអាខ្លួនវាដែលជ្រើសតាំងពីរដ្ឋសភាហ្នឹងណាលែងស្របបាត់អញ្ចឹងច្បាប់របស់គេថាហ្មងបាននាយករដ្ឋមន្ត្រីរំលាយសភា30ថ្ងៃក្រោយឬ40ថ្ងៃក្រោយត្រូវរៀបចំបោះឆ្នោតសាជាថ្មីឡើងវិញអស់នាយករដ្ឋមន្ត្រីដែរធ្វើឲ្យមាន check and balance បងប្អូន check and balance សំខាន់ណាស់ខ្មែរយើងអត់គិតដល់ប្រព័ន្ធ
អត់គិតដល់វិធានការដើម្បីរុញច្រានឲ្យមនុស្សគ្រប់បាបគិតតែពីឆានតាក់ឆានខ្ញុំថាពូជនេះហ่ะបើអញមិនចេញមកនិយាយអត់មានប្រព័ន្ធដឹកនាំរដ្ឋទំនើបទេពឹងអង្គការសង្គមស៊ីវិលឲ្យអាគណៈបពប្រឆាំងនៅតែឆានតាក់វាមិនសំខាន់ទេច្បាប់មានហើយសំខាន់នៅឆានតាក់មិនគោរពច្បាប់មិនយកច្បាប់មកអនុវត្តច្បាប់គេយកមកដាក់លើក្បាលរឿងអីអ្នកដឹកនាំរដ្ឋយើងយកច្បាប់ទៅដាក់ក្រមគូតអាអង្គការសង្គមស៊ីវិលបើយល់តែរឿងហ្នឹងបងអូនហើយសប្ដងអ្នកដឹកនាំរដ្ឋរបស់យើងសប្បាយណាស់បងប្អូនយើងលេងល្បែងរបស់គាត់គាត់ចង់ឲ្យយើងលេងល្បែងហ្នឹងបងប្អូនល្បែងសំណូមពរល្បែងរិះគន់ការសម្រេចចិត្តរបស់គាត់ខុសត្រូវគាត់ចង់ឲ្យយើងនិយាយអារឿងហ្នឹងបងប្អូនតែយើងអត់និយាយរឿងហ្នឹងឯងខ្ញុំថាដកអង្គរវត្តក៏ខ្ញុំអត់និយាយដកផ្លូវចិត្តលេខ4ក៏ខ្ញុំអត់គ្រប់ត្រខ្ញុំនិយាយអំពីរឿងការប្រមូលផ្ដុំអំណាចទៅឲ្យបុគ្គលម្នាក់ក្នុងការចាត់ចែងកិច្ចការប្រទេសខ្ញុំអត់យល់ស្របត្រង់ថាដកផ្លូវចិត្តលេខ4ហ្នឹងជាចំណិចដល់រាជឬមិនចំណិចដល់រាជខ្ញុំអត់និយាយគាត់ចូលរួមឲ្យយើងនិយាយអាហ្នឹងបងប្អូនមេឲ្យយើងនិយាយដៃខាងឆ្វេងតែយើងនិយាយដៃខាងស្ដាំបងប្អូនត្រូវមើលឲ្យតាន់ណាអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាបងប្អូនចូលរួមក្នុងចលនានេះណាខ្ញុំអត់មានបានអីទេបានតែអំរែកទេដែលបងប្អូនឲ្យមកហ្នឹងគឺអំរែកខ្ញុំគ្រាន់តែជាអ្នកបំភ្លឺផ្លូវឲ្យបងប្អូនទាំងអស់គ្នាឈោងយកអំណាចបើបងប្អូនមើលមិនទាន់ត្រង់ចំណុចហ្នឹងទេបងប្អូនអត់មានកម្លាំងចូលរួមទេបងប្អូនឃើញតែបានមកខ្ញុំទាន់តែបងប្អូនមើលឃើញតែខ្ញុំហ្នឹងគឺជាអ្នកបំភ្លឺផ្លូវណាក្នុងក្រុមមួយបើអត់មានអ្នកបំភ្លឺផ្លូវទៅមិនរួចបងប្អូនទៅមិនរួចវាត្រូវតែមានអ្នកបំភ្លឺផ្លូវចឹងប៉ុន្តែកិច្ចការដែលបងប្អូនប្រគល់ឲ្យវាគ្រាន់តែជាអំរែកទេបងប្អូនមើលមកខ្ញុំមើលនៅសង្ស័យតាណាទៀតបងប្អូនប្រពន្ធអត់មានកូនអត់មានបងប្អូននៅសង្ស័យតាណាទៀតខ្ញុំថាបើខ្ញុំប៉ុណ្ណឹងហើយធ្វើឲ្យប្រជាប្រដ្ឋជ្រះស្លាក់អត់បាននៅតែសង្ស័យខ្ញុំថាស្រុកខ្មែរចប់ហ្មងអ្នកស្នេហាជាតិចេញមកប្រភេទណាក៏ចេញមិនរួចវានៅតែសង្ស័យនឹងរឿងអីបងប្អូនមិនមែនគេមិនស្អាតទេគឺក្បាលយើងវាអន់មើលគេស្អាតមិនយល់ហើយចុះបើក្បាលខ្លួនឯងអន់អានេះគេស្អាតចេញមករួចហើយឯងមើលមិនយល់តរថ្ងៃងាប់បងប្អូនអញ្ចឹងបានខ្ញុំនិយាយថាបង្កើនសមត្ថភាពវេជ្ជញែករបស់នេះហើយនឹងកសាងសេចក្តីល្អបដូរផ្នត់ទម្លាប់របស់ចិត្តរាជខ្មែរអ្នកខ្លះមូលដ្ឋានក្នុងការវេជ្ជញែកដឹងដោយពួកអង្គការសង្គមស៊ីវិលឯងចេះវាដឹងតែបងប្អូនប៉ុន្តែអាទម្លាប់អញជាធំហ្នឹងបើនិយាយទៅវាអន់ខ្លួនអញធ្វើអង្គការសង្គមស៊ីវិលល្បីយូរហើយបើអញទៅនិយាយតាមវាអញអន់ណាស់ទោះបីវាចង់និយាយក្នុងន័យរបស់យើងក៏ដោយបងប្អូនវាដូរពាក្យដើម្បីកុំឲ្យគេថាពាក្យរបស់យើងខ្ញុំមើលទៅអានេះអត់ឈ្នះខ្លួនឯងបងប្អូនសុខចិត្តយកប្រយោជន៍ជាតិទៅតូចជាងអាប្រយោជន៍បុគ្គលផ្ទាល់ខ្លួនតាន់ទីសងគាត់ដល់មុខមាត់ខ្លួនឯងត្រង់នឹងដែលខ្ញុំនិយាយអត់ខ្លាចខ្ញុំថាពួកអស់នេះទៅធ្វើអីដើម្បីជាតិរួចបើសិនតែមនុស្សលោតអត់រួចពីប្រយោជន៍ផ្ទាល់ខ្លួនដល់ពេលយើងដឹងខ្លួនរបស់យើងថាយើងធ្វើការងារហត់ប៉ុណ្ណាដើម្បីប្រជាប្រដ្ឋខ្មែរបងប្អូនឲ្យខ្ញុំទៅមររៀះមរកើតអញ្ចឹងបានបងប្អូនណាឲ្យខ្ញុំនិយាយមររៀះខ្ញុំសុំទោសខ្ញុំនិយាយម្បានទេបងប្អូនគេថាខ្ញុំជេរខ្ញុំស្ដីឲ្យរៀះបងប្អូនស្ទង់ចិត្តអ្នកធ្វើបន្តិចមើលបើបងប្អូនមកជួយមែនតែនណាបងប្អូនមកជួយមែនតែនបងប្អូនតាំងចិត្តថាជួយមែនតែនសារជាតិរបស់បងប្អូនជាអ្នកជួយណាបងប្អូនរួចហើយបងប្អូនមិនចេញពីលើទីលាននឹងនៅតែជួយដាច់ខាតត្រូវតែចេះជេរមកបងប្អូនដាច់ខាតមានជំរើសពីរសម្រាប់អ្នកជួយឬមួយឈប់ធំមិនបានតាំងចិត្តនឹងគេពេកឈប់អាឲ្យទៅងាប់ឯណាងាប់ទៅឬមិនឈប់ហើយចេះជេរបងពួកវាហត់ពេកហើយជេរមានពីរបងប្អូនណាស្ទងខ្ញុំឲ្យត្រូវជេរមានពីរអាមួយខ្ញុំជេរកូនចៅខ្ញុំអាពេលជេរកូនចៅខ្ញុំខ្ញុំថាធ្វើតែចឹងយល់ហើយមិនជួយធ្វើគ្នាទេកូនមានលាយនេះដឹងតែគេអាក្រក់ហើយនៅតែគ្រប់ត្រអាគេបោកហើយធ្វើទៅដងកូនមានលាយអានឹងខ្ញុំជេរកូនចៅខ្ញុំដល់ពេលខ្ញុំជេរអាឈាមឆ្កែអាឈាមថោកអា
កំណាត់ឆ្កែខ្ញុំជេរពួកអាម៉ោធ្វើបាបកូនចៅខ្ញុំបងប្អូនស្ទង់ពាក្យខ្ញុំណាខ្ញុំជេរមាន2ហើយពួកអន្តតតតមកហ្នឹងក៏2ដែរអាថាខ្ញុំជេរហ្នឹងណាទី1ពួកអាឈាមឆ្កែដែលបោកគ្រាសហ្នឹងហ្មងអាដាប្រឡប់សកម្មជនរបស់គណៈបកអីហ្នឹងខ្ញុំជេរថាអាកំណាត់ឆ្កែហើយដឹងថាចលនារបស់យើងត្រឹមត្រូវល្អបញ្ហាគិតប្រយោជន៍តខ្លួនណាហើយហ៊ានប្រឡប់នេះគឺមិនអាឈាមឆ្កែខ្ញុំជេរអាឈាមឆ្កែដល់ពេលកូនចៅរបស់ខ្ញុំមិនដែលជេរអាឈាមឆ្កែទេខ្ញុំជេរកូនមានលាយហើយធ្វើតែចឹងកូនណាធ្វើតែចឹងអាគេបោកខ្លួននៅទៅទៅកូនមានលាយហើយលាយឡើងហើយកូនបងប្អូនស្ទង់ចិត្តរបស់ខ្ញុំមើលបើសិនណាជាបេះដូងរបស់យើងមិនមែនជាបេះដូងរបស់អ្នកជួយទេជេរម្ដងទេបងប្អូនឡើងជេររួចជេរអត់សមប៉ុន្តែបេះដូងរបស់បេះដូងនៃអ្នកជួយគឺអញ្ចឹងបងប្អូនអញ្ចឹងសរុបមកវិញមកខ្ញុំនិយាយថាខ្ញុំធ្វើអត់មានតម្រូវចិត្តបងប្អូនឡើយអ្វីដែលខ្ញុំយល់ថាត្រឹមត្រូវខ្ញុំធ្វើហើយត្រង់បងប្អូនជួត្រង់បងប្អូនចូលរួមឬមិនចូលរួមអានឹងរឿងរបស់បងប្អូនខ្ញុំអស់មនសិការរបស់ខ្ញុំលែងវាយក្បាលរបស់ខ្ញុំហើយធ្វើឲ្យត្រឹមត្រូវស្អីដែលត្រឹមត្រូវខ្ញុំនិយាយថាត្រូវពយលរះត្រូវកែផ្នត់គំនិតរះធ្វើឲ្យត្រឹមត្រូវរួចហើយធ្វើឲ្យអស់លទ្ធភាពនឹងអស់សមត្ថភាពរួចហើយទុកឲ្យធម្មជាតិនឹងរៀបរយទៅបើប៉ុណ្ណឹងហើយនៅតែជួយរៀបបានតាមតម្រាយវាទៅបងប្អូនខ្ញុំមិនដឹងធ្វើម៉េចអស់សមត្ថភាពហើយបើខ្ញុំនិយាយចឹងថាអូយអាក្រក់ណាស់បោះឆ្នោតឲ្យបោះឆ្នោតទៅហើយទៅខ្ញុំគ្មានទូមនុស្សឲ្យទេទៅចិត្តងប់ខ្ញុំសូមបញ្ចប់ណាប់រំគ្រាចុងក្រោយរបស់ខ្ញុំតែម្នាក់សមគុណប្រញាំប្រាំ